Hey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនសៃអញ្ចឹងខ្ញុំត្រឡប់មកវិញហើយខ្ញុំថយមករយៈទៅបញ្ចប់ការងារសំខាន់សម្រាប់អ្នកទាំងអស់គ្នាចំណែកពេលនេះយើងនឹងនិយាយពី Realme 7 Pro វិញម្ដងវាអង្គុយលើតុខ្ញុំតាំងពីដើមខែ9មកម្ល៉េះខ្ញុំយកវាទៅក្រៅច្រើនខ្ញុំដាក់ SIM 2ខ្ញុំដាក់ Memory Card ចូលនិងផ្ទុកឯកសារមេរៀនច្រើនខ្ញុំយកវាទៅកំពតទៅមណ្ឌលគិរីនិងមកភ្នំពេញវិញហើយដូចនេះវាអាចថាខ្ញុំយល់ចិត្តពីវាពេញលេងអាចធ្វើជា Video Reviewយូបង្ហាញទៅអ្នកទាំងអស់គ្នាបានហើយអញ្ចឹងថ្ងៃនេះយើងនឹងនិយាយពី Realme 7 Pro អូខេដំបូងយើងត្រូវនិយាយពីរចនាបថបន្តិចសិនព្រោះលើកនេះ Realme ផ្លាស់ប្ដូរសឹងតែ90ដឺក្រេបើប្រៀបជាមួយ Realme 5និង Realme 6 Pro លើកមុនដោយ7 Pro វាទទួលបានរសជាតិ design ថ្មីស្រឡះតែម្ដងវាកាត់ចេញមកពីពណ៌គឺ Mirror Blue ពណ៌ខៀវនិង Mirror Silver ពណ៌ទឹកប្រាក់ដែលខ្ញុំកំពុងបង្ហាញនេះវាក៏មានខ្សែឆ្នូតមួយអូសចែកឲ្យចំកណ្ដាលកាមេរ៉ាវាមើលទៅសាមញ្ញជាងមុននិងមិនមានទំហំធំឬក៏ធ្ងន់ខ្លាំងទៀតនោះទេកាមេរ៉ាវាសម្រក់មក 8.7 mm ចំណែកទម្ងន់ក៏ធ្លាក់មកត្រឹម182 gram វិញដែរអញ្ចឹងពេលកាន់វាភ្លាមយើងនឹងចាស់បរំភ្លាមថាវាមិនពិបាកក្តោបប្រើក្នុងរយៈពេលយូរឡើយហើយនោះក៏ដោយសារតែ Realme បដូរ material កញ្ចក់ពីខាងក្រោយមកជា polycarbonate សាច់គ្រើមវិញដែរអត្រង់នេះអាចថាមានអ្នកមិនសូវចុះចិត្តប៉ុន្មានទេតែដោយសារម្ដងនេះ Realme គេចង់បដូរមកបដោតទៅលើភាពធន់និងភាពមាំទៅឲ្យអ្នកប្រើប្រាស់វិញបើន័យថាបណ្ដុំដែលគេផ្គុំលើនេះវាមានភាពហាប់ណែនល្អមែនទែនវាក៏មាន layer 3ស្រទាប់សម្រាប់ការពារពីទឹកកម្រិតស្រាលបានដែរដូចនេះវាអាចថាជាការកាត់កងគ្រាន់តែសម្រាប់យើងដែលជាអ្នកធ្លាប់ទៅកាន់ក្នុងកញ្ចក់យើងនឹងដឹងអារម្មណ៍បែបជាប់ភ្លាមនៅពេលដែលចាប់កាន់ Realme 7 Pro នេះយើងអាចដឹងដោយមិនមានការសង្ស័យច្រើននោះទេ70%ខ្ញុំចុះចិត្តបែបនេះដែរដោយសារចំណុចសំខាន់គឺវាស្រាលខ្លាំងហើយជាពិសេសគេថែមទាំងអាចសេរីញាត់ថ្មធំជាងមុនចូលបន្ថែមបានដោយមិនឲ្យវាឡើងទម្ងន់លើសឡើយហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងទាំងសន្ទះត្រង់ត្រង់ SIM និង Memory Card ក៏ Full Option ទាំងរុន .3.5 mm ក៏ចង់ឲ្យមានទាំង USB-C និងជាពិសេសគឺការបំពាក់ Speaker Stereo 2គ្រាប់ Dolby Atmos នឹងតែម្ដងវាជាលើកដំបូងសម្រាប់ទូរស័ព្ទលំដាប់ថវិកាបែបនេះដែលអាចទទួលបានគុណភាពសំឡេងកម្រិតខ្ពស់ទៅរួចបានវាឡើងខ្លាំងជាងមុន2ដងបោះវាក៏ធាក់បានធ្ងន់ច្រើននិងដេញបានពីរោផងដែរបើប្រើក្នុងបន្ទប់យើងមិនចាំបាច់ត្រូវការកាសឬក៏ speaker ជួយបន្ថែមឡើយអប៉ុននេះវាល្មមអាចមើលរឿងតាម Netflix និង link game loan ពេញត្រចៀកបានមានចំណុចសំខាន់មួយអាចថាមានចំណុចសំខាន់ពីរដែលអ្នកត្រូវដឹងនោះគឺថាកម្លាំងម៉ាស៊ីនដែលបំពាក់នៅក្នុង Realme 7 Pro គឺនៅរក្សាដូចជា Realme 6 Pro ដដែលវាប្រើ chip Snapdragon 720G ទំហំ 8 nanometer RAM 8GB ជាមួយទំហំផ្ទុក 128GBដោយនេះដំណើរការទាំងស្រុងនៅក្នុងនេះគឺមិនខុសគ្នាពីបងវាលើកមុនឡើយអត់ទាំងល្បឿនអូនិងបបិសោតប្រប្រាស់ជាក់ស្ដែងយ៉ាងណាក៏ដោយដោយសារការរុញបន្ថែមលើ firmware update ច្រើននៅក្នុង AnTuTu វាក៏ឃើញលើចំនួនលេខពីមុនបន្តិចផងដែរទៅលើ PUBG អាចលេង setting ខ្ពស់បាន 10 frame law ចំណែក Call of Duty ក៏ដូចគ្នាដែរ Rule ក៏លេងបាន graphic កប់រលូនជាពិសេសវាក៏មិនមានបញ្ហាឡើងកម្ដៅលើសគួរឲ្យកត់សម្គាល់ឡើយនៅពេលដែលយើងប្រើយូរក៏ដោយតែអ្វីដែលគួរឲ្យកត់សម្គាល់គឺល្បឿន refresh rate អេក្រង់ត្រូវបានទម្លាក់មកត្រឹម 60 Hz វិញបន្ថែមលែនទូលី 8 megapixel ក៏ត្រូវកាត់បន្ថយទុកនៅសល់លែនទម្លាក់អេក្រង់មួយគ្រាប់វិញផងដែរអញ្ចឹងស្ដាប់មើលទៅយើងប្រកាសជាអនចិនមិនស្ទើរទេព្រោះវាជាទូរស័ព្ទចំនួនថ្មីហេតុអីក៏ត្រូវកាត់ចំណុចមួយចំនួនបែបនេះអញ្ចឹងតាមពិតយើងអាចនឹងមើលឃើញរូបរាងវាដើម្បីកាត់យល់បាន Realme អាចនឹងព្យាយាមចង់ឲ្យទូរស័ព្ទត្រកូលលេខរបស់ខ្លួននេះបកមកទាញអ្នកប្រើបែបទូទៅច្រើនជាងព្រោះក្រៅពីរូបរាងសាមញ្ញលេងស្ទីលដូចមុនគេក៏រកវិធីយ៉ាងណាញាត់បន្ថែម Premium Feature មានតម្លៃជាងមុនផងដែរជាក់ស្ដែង7 Pro វាមិនប្រើ Sensor Scan រាមដៃបុរាណទៀតនោះទេអានឹងជាចំណុចដែលយើងស្នើសុំឲ្យគេបានប្ដូរមកប្រើ Sensor Scan ក្រោមអេក្រង់វិញវាមានល្បឿនលឿននិងទាន់ចំនួនជាងមុនហើយការញាត់ Sensor បែបនេះទៅបានក៏មិនអាចរំពឹងលើកញ្ចក់ LCD ដែរដោយនេះជម្រើសមានតែឡើងមក Super AMOLED នឹងឯង
Hi, bà bốc đọc con trai đầm lái, việc bà có chỉ trời chùm rùa cả sập hợp chào hỏi, đầm bầy ai ra xa tức lôi ở nơi tiếp bàn. Bà đùa bằng tèo bằng hai ní, việc mình thao nữ tê. Chẳng hai bàn chỉ tụ sạp đầm lái bởi rồi đà là phị tràn, nhưng mình nghe khinh miên bằng bệ ạc rong bà phê ní rùi lại. Ấc rong ní việc mình tùm hôn bà mùa chạy bốn ếng khăn mà phê đòi bà mùa, chỉ mùa cầm rật bằng hai Full HD Plus, mùi bọn bài sắp, bì bọn bùa rồi pixel, trong DRML 1 đáy, chẳng dừng anh mơ content Netflix nâng Amazon Prime nâng khả năng cầm rạch Full HD bên côn hợp hiệp tại mặt đồng. Tại xâm rạp cáp ra nâng rạp ngay, vì khuyên cho bác lầm ổn, vì anh mơ ở xóa bán, còn tại vì mình sẽ chỉ chế hợp bán khả năng nửa tế. Xong mà chạy tha xâm rạp đầm lái, khi nhóm nơi mình toàn đơn cho bác được khả nha, dừng ở trạm kháng Realme bác cá chênh chế phá lạc đời khả năng. Tại khi nhóm xin khâm tha vì nâng mình thay chế môn bằng màn lái, hồi ở với đại căn tại thuở វាប្រកាសជាការបំពាក់បច្ចេកវិទ្យាសាកថ្មល្បឿនលឿនសុផដាតកម្លាំង65វ៉ាត់នឹងតែម្ដងអ្វីពិតជាមិនងាយការមានឡើងលើម៉ាស៊ីនដំឡៃទាបបែបនេះឡើយជាក់ស្ដែងមកងាយនេះវាធ្លាប់តែមានលើទូរស័ព្ទកំពូលប៉ុណ្ណោះអញ្ចឹងវាជាការបន្ថែមដល់ប្អាយបំផុតវាអាចបញ្ចូលទឹកលើថ្មបួនពាន់ប្រាំរយមីលីអែមពែរនៅក្នុងនេះពីសូន្យដល់ 120% ប៉ុណ្ណោះបើតាមការតេស្តផ្ទាល់របស់ខ្ញុំហើយវាក៏ទុកកម្ដៅបានល្អផងដែរជាពិសេសបើទោះជាយើងលេងហ្គេមបណ្ដាសាបណ្ដាវានៅតែអាចរុញកម្លាំងចូលបានលឿនដូចគ្នាដោយ 30% នាទីវាបញ្ចូលថាមពលបានដល់ទៅ 40 ទៅ 43%ហើយការអស់លទ្ធផលបែបនេះទៅបានក៏ដោយសារគេប្រើ Dual 3C Cell ចំនួនថ្មីថ្មវាចែកចេញជា2បានន័យថាម្ខាងវាមានទំហំ 2200 mAh វាឆ្លាស់ការសាកទៅមកបូកជាមួយខឈីបចំនួន5ថ្មីជួយទប់បន្ថែមដូចនេះវាក៏នឹងជួយការពារពីកម្ដៅឡើងលើការសាកយូរនិងរក្សាជីវិតថ្មផងដែរចំណែកការប្រាប់តរបស់ខ្ញុំចិត្ត1ខែមកនេះវាងាយអស់ហៀដល់ថ្ងៃទី2បានយ៉ាងស្រួលបើប្រើបែបហ្គេមផងនិងការងារផងវាអស់បានដល់6ម៉ោងទៅ6ម៉ោងកន្លះលើអេក្រង់ជាប់
្រៃទៅលើកម្រិតពន្លឺដែលយើងបានប្រើមើល lens selfie ខាងមុខមានទំហំ32 megapixel aperture 2.5 វាថតបានទូលាយវាក៏ធ្វើការបានល្អលើការផ្ដល់កម្រិតសាច់ detail បានខ្ពស់ហើយយើងអាចឃើញសាច់ម៉ូតសច្រើនទាំងពណ៌និងពន្លឺក៏ផលិតបានច្បាស់ដិតស្រស់របស់វាដែរចំណែកមុខងារ portrait វាផ្ដល់ផ្ទៃខាងក្រោយផុសលេចធ្លោការគណនាកាមចែកចេញមកឃើញបានត្រឹមត្រូវតែបើនៅត្រីចុងសក់យើងអាចឃើញមានភាពស្ទើរបន្តិចវាកាត់មិនបានដាច់អស់ 100% នោះទេមកកាមេរ៉ាក្រោយ4គ្រាប់លើនេះมันមាន lens telephoto នោះទេគេជំនួសដោយ depth sensor 2 megapixel វិញដើម្បីជំនួសដល់ការថត portrait ក្រៅពីនេះយើងបាន lens ទូលាយ8 megapixel lens ដើម64 megapixel និង lens macro ទំហំ 2 megapixel មួយទៀតអញ្ចឹងខ្ញុំនៅតែមិនមែនជា fan នៃ lens 2 megapixel នោះទេព្រោះវារៀងតូចពេកហើយសម្រាប់ការស្រូបសាច់ម៉ូតហើយយើងអាចមើលបានលើទំហំអេក្រង់ទូរស័ព្ទតែវាមិនល្អសម្រាប់ការបង្ហោះឬក៏ print បិទជញ្ជាំងឡើយចំណែក depth sensor 2 megapixel វាធ្វើបានល្អក្នុងការជួយកំណត់ជម្រៅលើប្លង់ portrait ការចែកមនុស្សនៅផ្ទៃខាងក្រោយមានកម្រិតផុសដាច់ល្អកែមសក់ក៏កាត់បានល្អក្រនបាលហើយវាក៏មិនចំណាយពេលយូរដើម្បី process ចេញនោះទេអូខេមកលែងទូលីវិញអាចថាវាល្មមប្រើវាមិនអស់ចាស់ខ្លាំងហើយក៏មិនអន់ដែរហើយយើងអាចថតប្លង់ទេសភាពបែបកំសាន្តបានវារក្សាកែមបានស្មើល្អក្រនតែ side detail វាមិនផលិតបានច្រើនដោយ lens ដាំឡើយហើយប្លង់ថតពេលយប់វាក៏មិនទាញពន្លឺចូលបានច្រើនដែរនិយាយរួមតារាសំខាន់បំផុតលើកាមេរ៉ានេះគឺប្រកាសជា lens 64 megapixel sensor IMX682 ថ្មីរបស់ Sony នឹងតែម្ដងអត់មានសមត្ថភាពខ្លាំងជាង Realme 6 Pro ច្រើនជាពិសេសទៅលើ software កាមេរ៉ាថ្មីដ៏ខាត់បន្ថែមផងដែរវាប្រើ pixel binding ច្របាច់រូបភាពចេញមក16 megapixel នេះជារូបភាពដែលខ្ញុំបានថតចេញដោយសារមួយរយៈភ្ជុំនេះគឺភ្លៀងជាប់រហូតមេឃស្រទុំរហូតដូច្នេះខ្ញុំក៏ពិបាកផ្តិតយកប្លង់ដែលមានថ្ងៃស្រឡះដែរដោយមកប៉ុននេះខ្ញុំថតនៅពេលថ្ងៃនៅមណ្ឌលគិរីចំណែកប្លង់នេះថតពេលព្រឹកនៅលើផ្លូវមកពីកែបវិញយើងអាចឃើញពន្លឺនិងពណ៌វាផលិតបានស្មើល្អវាមិនចាក់ពណ៌ដិតលើសឬក៏រុញពន្លឺលើសនោះទេកម្រិត Dynamic Range ក៏ឲ្យបានខ្ពស់គួរសមដែរជាពិសេសសាច់ Detail វាក៏រក្សាបានម៉ូដគ្រប់គ្រាន់ទៀតផងមកពេលយប់សមត្ថភាពថតបែបអូតូវារៀងថយបន្តិចបើទោះជាពណ៌នៅរក្សាបានស្រស់មែនតែស្នាមអុយយើងអាចឃើញកាមេរ៉ាឡើងច្រើនជាមិនផុសនោះទេត្រង់ហ្នឹងជាពេល Dynamic Mode អាចចេញមុខមកជួយបានហើយយ៉ាវាធ្វើបានល្អមែនទែនសម្រាប់ទូរស័ព្ទតម្លៃប៉ុណ្នេះវាទិញពន្លឺចូលបានភ្លឺច្បាស់ជាងមុនសឹងតែ3ដងនិងលុបបំបាត់ស្នាមអុចបានល្អផងដែរជាពិសេសវាក៏ឆាប់កែមវត្ថុឲ្យឡើងត្រេច្បាស់ជាងមុនច្រើនបើទោះបីលែងទូលាយក៏វាជួយបានល្អជាងការថតបែបធម្មតាដែរបន្ថែមលើម៉ូនីកាមេរ៉ាផ្ទាល់យើងក៏ឃើញមានមុខងារថតជាផ្កាយដែលគេហៅថា Starry Mode វាក៏មាន Night Filter បែប Modern Gold បែប Cyberpunk និង Flamingo ជាដើមដែលពណ៌ទាំងនេះវាស៊ីគ្នាជាមួយការថតស៊ីនបែបអគារនៅទីក្រុងនិងថតនៅតាមដងផ្លូវពេលយប់តែម្ដង
ទៅលើការថតវីដេអូវាអាចធ្វើបានដល់ 4K 30 frame លើលែនដើមចំណែកលែនទូលាយវាអាចថតបានត្រឹម 1080 អញ្ចឹងយើងមិនអាចធ្វើការថតឆ្លាស់លែនទៅមកក្នុងពេលតែមួយបានឡើយ យ៉ាងណាក៏ដោយ សមត្ថភាព 4K លើកនេះពិតជាទប់លំនឹងបានកាន់តែល្អជាងមុនច្រើន ដោយប្លង់នេះខ្ញុំថតដល់ក៏ដោយ យើងមិនចាំបាច់ប្រើមុខងារជួយទប់លំនឹងបន្ថែមនោះទេ វាមិនឡើងសាច់ទាក់ឬក៏ឃើញ effect ទាលលើកាមេរ៉ារូបភាពឡើយ Realme ក៏បោះមុខងារ Ultra Night Mode មកបន្ថែមផងដែរ ដើម្បីទីពន្លឺលើប្លង់ពេលយប់ចូលច្រើនលើសាច់វីដេអូ វាភ្លឺវាឃើញច្បាស់ជាងការថតធម្មតា តែស្នាមអុចក៏កាមេរ៉ាឡើងច្រើនគួរសមដូចគ្នា ក្រៅពីនេះយើងក៏ឃើញមានមុខងារថតព្រៀបផ្ទៃខាងក្រោយនិងបដូពណ៌ខាងក្រោយសក់ខ្មៅបែប AI Portrait ផងដែរ មិនត្រឹមតែប៉ុណ្្នឹងទេ វាមានមុខងារMovie មួយទៀតដែលបើកឲ្យយើងថតបែប Pro Mode បែបខ្នាតកុន 21:9 យើងអាចគ្រប់គ្រងលើពន្លឺ លើការ Focus White Balance Ray Shutter Speed ក៏ដូចជា ISO លើពេលកំពុងថតបានទៀតផង Realme 7 Pro រត់លើ Android DOM ក្នុងស្បែក Realme UI 1.0 បទពិសោធន៍ប្រើប្រាស់លើនេះគឺពិតជាល្អមែនទែន វាមិនខុសគ្នាពី Realme X50 Pro ប៉ុន្មាននោះទេ វាដើររលូន វាស្រឡះ និងមិនធ្ងន់ក្នុងការអូសបញ្ជាឡើយ firmware update ចុងក្រោយក៏បញ្ចេញមកថ្មីជានិច្ចដែរ មិនតែប៉ុណ្ណោះគេក៏បោះមុខងារសាកល្បងចូល Realme Lab ដែរ វាហៅថា Smooth Scrolling ពេលបើកវាទៅវានឹងជួយឲ្យការអូស screen អេក្រង់ មានភាពរលជាងមុន កាន់តែខ្លាំងគឺមុខងារ Super Night Time Standby ដោយវានឹងដាក់ទូរស័ព្ទយើងឲ្យសម្រាប់បានស្រួលនៅពេលយប់ វានឹងកាត់បន្ថយដំណើរការលើ background និង network ក៏ដូចជាផ្អាកដំណើរការ sensor មិនឲ្យទូរស័ព្ទប្រើថាមពលច្រើននៅពេលដែលយើងកំពុងគេងនោះទេ ចំណុចដែលទៅបន្តិចសម្រាប់ខ្ញុំគឺនៅពេលដែលដំឡើងកម្មវិធីចេញពី Play Store ម្ដងៗ វានឹងលោតចូលផ្ទាំងទី 2 ដែលបង្ហាញពីពាណិជ្ជកម្មបន្ថែម ត្រង់ហ្នឹងខ្ញុំគិតថា Realme គួរតែដាក់កន្លែងដែលអាចកំណត់បិទវិញបាន ព្រោះវាពិតជារំខានមែនទែន បើយើងដំឡើងកម្មវិធី 20 នោះ យើងនឹងឃើញផ្ទាំង ad លោតដល់ 20 ដងដូចគ្នា ស្រមោល Realme 7 Pro គឺជាការបង្កើតរូបមន្តថ្មីពី Realme ដើម្បីឲ្យស៊េរីនេះអាចជះឥទ្ធិពលទៅលើអ្នកប្រើជាច្រើនទៀតច្រើនជាងការផ្ដោតតែលើតែអ្នកលេងហ្គេមឬក៏យុវវ័យតែមួយមុខទាំងរូបរាងស្ដើងស្រាលជាងមុនទាំងការបំពាក់អេក្រង់ Super AMOLED ថ្មីជាមួយ sensor camera ដៃក្រោមអេក្រង់ទាំង speaker stereo 2គ្រាប់និងទាំងឆ្នាំងសាស 65 W ចេញពីប្រអប់ផងដែរក្នុងពេលតែមួយបើប្រៀបជាមួយ Realme 6 Pro វាអាចថាជាការទម្លាក់បន្តិច និងលើកដំឡើងខ្លាំងជាងមុនផងដែរ យ៉ាងណាក៏ដោយ យើងនឹងចាំមើលពីតម្លៃជាក់ស្ដែង ហើយ បើអ្នកទាំងអស់គ្នានៅស្ដាយអេក្រង់ 90 Hz ខ្ញុំគិតថាអ្នកអាចនៅតែបន្តប្រើ Realme 6 Pro សិនក៏បានដែរ ព្រោះវានៅតែខ្លាំង chip វាដូចគ្នាតែមួយ ថែមទាំងមានកញ្ចក់នៅខាងក្រោយទៀតផង អញ្ចឹងវានៅតែខ្លាំង អាចប្រើហៀដល់ឆ្នាំក្រោយបាន ហើយនេះជាបទពិសោធន៍របស់ខ្ញុំ អាចចែករំលែកទៅដល់អ្នកទាំងអស់គ្នាបាន តាក់ទងទៅនឹង Realme 7 Pro សង្ឃឹមថាអ្នកចូលចិត្ត ហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត